ឯកឧត្តមហ៊ុនម៉ាណីប្រតិកម្មតបចំពោះសម្ដីប្រមាថទៅលើឯកឧត្តមហ៊ុនម៉ាណែតហើយអំពាវនាវឲ្យសមត្ថកិច្ចចាត់វិធានការច្បាប់ចំពោះទង្វើប្រមាថដែលមិនអាចទទួលយកបាននេះនៅថ្ងៃនេះឯកឧត្តមហ៊ុនម៉ាណីបានសម្ដែងប្រតិកម្មតបទៅនឹងការប្រមាថរបស់បុគ្គលសុគន្ធារៈឡុងទៅលើឯកឧត្តមហ៊ុនម៉ាណែតដោយចាត់ទុកសកម្មភាពដ៏ប្រហើននេះជាការប្រមាថមិនអាចទទួលយកបានក្នុងនាមជាប្អូនប្រុសអាដាមហ៊ុនម៉ាណីបានបង្ហោះនៅលើ page Facebook នៅរសៀលថ្ងៃច័ន្ទទី23ខែមករាឆ្នាំ2023យ៉ាងដូចនេះថានេះជាការប្រមាថដែលមិនអាចទទួលយកបានក្នុងនាមជាប្អូនពាក្យសម្ដីដ៏ប្រហើនគ្មានមូលដ្ឋាននិងអសុរោះនេះបានប៉ះពាល់មកដល់អារម្មណ៍និងមនោសញ្ចេតនាខ្ញុំផ្ទាល់ដែលជាសមាជិកគ្រួសារតែមួយខ្ញុំសូមអំពាវនាវឲ្យសមត្ថកិច្ចចាត់វិធានការច្បាប់លើជនខិលខូចម្នាក់នេះដែលហ៊ានយកឯកសណ្ឋានយោធាមកពាក់ដោយខុសច្បាប់និងប្រើប្រាស់ពាក្យពេចន៍គ្មានមូលដ្ឋានដែលប៉ះពាល់យ៉ាងធ្ងន់ធ្ងរលើកិត្តិយសបុគ្គលផងនិងកិត្តិយសនៃស្ថាប័នជាតិនៃយើងផងប្រតិកម្មរបស់ឯកឧត្តមហ៊ុនម៉ាណីធ្វើឡើងបន្ទាប់ពីបុគ្គលសគុណធារៈឡុងកាលពីពេលថ្មីៗនេះបានពាក់ឯកសណ្ឋានកងយុទ្ធពលខេមរភូមិន្ទនិងបានប្រើប្រាស់ពាក្យសម្ដីអសុរោះនិងគ្មានសីលធម៌វិប្រហាទៅលើឯកឧត្តមបណ្ឌិតហ៊ុនម៉ាណែតបុគ្គលរូបនេះគឺជាអតីតព្រះសង្ឃខ្មែរមួយរូបដែលត្រូវបានគេធានាទៅរស់នៅអាមេរិកនិងកំពុងក្លាយទៅជាបរិវាររបស់ក្រុមឧទាមក្រៅច្បាប់ដែលដឹកនាំដោយបណ្ឌិតសំរងស៊ីជូននេះបើទោះបីជាធ្លាប់បូរៀនតែគ្មានតម្លៃផ្នែកសិលធម៌នោះឡើយព្រោះដើម្បីចង់យកចិត្តក្រុមឧទាមក្រៅច្បាប់គេមិនត្រឹមតែហ៊ានធ្វើសកម្មភាពវាយប្រហារមកលើថ្នាក់ដឹកនាំកម្ពុជាប៉ុណ្ណោះទេប៉ុន្តែជូននេះថែមទាំងបានប្រកាសកាត់ការម្ដាយបង្កើតនិងសាច់ញាតិរបស់ខ្លួនដែលគាំទ្ររាជរដ្ឋាភិបាលនិងគណៈបកប្រជាជនកម្ពុជាទៀតផងពីខ្ញុំបាទអោមចាច់ចន្ទរានៃអង្គភាពសារព័ត៌មាន Swift News និង Vest TV Swift News Best TV ព័ត៌មានក្នុងដៃអ្នក